បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងសិក្សាទៅលើ chapter 6 chapter 6យើងប្រែថាជំពូកទី6 the weather យើងប្រែថាអាកាសធាតុអញ្ចឹងជំពូកទី6យើងរៀនអំពីអាកាសធាតុ unit 1មេរៀនទី1 today weather មកថាអាកាសធាតុថ្ងៃនេះ today weather អញ្ចឹងអាកាសធាតុថ្ងៃនេះអញ្ចឹងយើងចូលទៅសិក្សានៅមេរៀនរបស់យើងតែម្ដង A ឲ្យយើងសិក្សាទៅលើ vocabulary យើងប្រែថាពាក្យកន្លឹះ Look at the picture ក្រឡេកមើលរូបភាព Listen and repeat ស្ដាប់និងថាតាមអញ្ចឹងយើងសិក្សាទៅលើ vocabulary របស់យើងតែម្ដង Sky យើងប្រែថាមេឃ Breeze យើងប្រែថាភ្លឺប្រែថាមេឃភ្លឺឯហ្នឹង breeze មេឃភ្លឺមិនមែនភ្លឺស្រែទេ breeze windy យើងប្រែថាដែលមានខ្យល់បើ wind ទេ wind អត់មាន windy ដល់ខ្យល់ windy ដែលមានខ្យល់ sun យើងប្រែថាព្រះអាទិត្យ sunny យើងប្រែថាព្រះអាទិត្យរះ cloudyដែលមានពពក cloud ប្រែថាពពក cloudy ដែលមានពពក blow ទៅបក់ឬក៏ផាត់ខ្យល់បក់ផាត់អីយ៉ាងបាទ garden យើងប្រែថាសួនច្បារ season យើងប្រែថារដូវ rainy season រដូវវស្សាយ៉ាងទៅdry season រដូវប្រាំងយើង season យើងប្រែថារដូវ rainy season រដូវវស្សា dry season រដូវប្រាំង sport យើងប្រែថាកីឡា smell យើងប្រែថាធំឬក៏ក្លិនហិតឬក៏ធំក្លិន kitchen យើងប្រែថាផ្ទះបាយweather យើងប្រែថាអាកាសធាតុអញ្ចឹងនេះគឺជា vocabulary យើងទាំងប៉ុន្មាននេះដែលយើងសម្រាប់បងប្អូនដែលមិនទាន់ចេះនៅសម្រាប់បងប្អូនចេះហើយមិនជាបញ្ហាអ្វីទេអញ្ចឹង read again sky breeze windy sunny cloudy blow garden season sport smell kitchen weather បាទអញ្ចឹងយើងចូលទៅបន្តមេរៀនរបស់យើងទៀតយើងសម្រាប់ spare is work in the box with your partner អន្តរប្រកបពាក្យនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកយើង spelling យើងប្រែថាការប្រកប please spell word sky សូមប្រកបពាក្យ sky អញ្ចឹង sky spell sky I spell sky អញ្ចឹងនៅពេលដល់ណាម្នាក់ហើយយើងថា please spell the word sky សូមប្រកបពាក្យ sky I spell sky
ចឹងយើងជួបទៅដល់ចំណុចនៃការ reading របស់យើងដែលខ្ញុំទៅទៅ B ហើយ C ប៉ុន្តែ C យើងទៅ conversation អញ្ចឹងខ្ញុំដាក់ E មុនពាក្យប៉ុននឹងការ reading reading យើងប្រើថាការអាន number 1 listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងនេះគឺជាប្រយោគសម្រាប់យើង reading ទាំងអស់គ្នា Navi is walking in the garden near her house. She likes the color of the flowers and the leaves on the tree in the rainy season. She is standing and smelling the flowers under the blue sky. She feels happy.ចឹងយើងបកប្រែទាំងអស់គ្នា Now we is working in the garden near her house. Now we កំពុងតែដើរនៅក្នុងសួនច្បារក្បែរផ្ទះរបស់នាង She like the color of flower. នាងចូលចិត្ត She like នាងចូលចិត្តផ្កាពណ៌ and the leaf on the tree in the rainy season.នឹងស្លឹកឈើនៅលើដើមឈើនារដូវវស្សាអញ្ចឹងបានន័យថានាងជួចិត្តការពួរនឹងស្លឹកឈើនៅលើដើមឈើនៅរដូវវស្សា She is standing and smelling the flower under the blue sky នាងគឺកំពុងឈរនឹងហិតក្លិនផ្កានៅក្រោមមេឃពណ៌ខៀវ She feel happy នាងមានអារម្មណ៍រីករាយណាស់បាទសម្រាប់ reading របស់យើងត្រូវបានបញ្ចប់អញ្ចឹងយើងចូលបន្តទៅមុខទៀតអញ្ចឹងនេះយើងសិក្សាទៅលើចំណុច C គឺ conversation conversation យើងប្រើថាការសន្ទនាអញ្ចឹងនេះគឺ number 1 listen to your teacher and repeat អញ្ចឹងគ្រូរបស់យើងមិនថាគ្រូរបស់យើងស្ដាប់ហើយយើងថាតាមណាយើង listen to your បើថាគ្រូគាត់អ្នកអានតែយើងជាអ្នកស្ដាប់ listen to your teacher ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងដល់ពេលគ្រូថាគ្រូអានយើងថាតាម A hello Navi អញ្ចឹងយើងអ្នកមើលនឹងយើងថាតាម hello Navi what's the weather like today តើអាកាសធាតុថ្ងៃនេះមិនដូចដែរHello, son. It's cloudy and windy. សួស្តី son. ថ្ងៃនេះមានពពកហើយនឹងខ្យល់ Did you like when it's cloudy and windy? តើអ្នកចូលចិត្តទេនៅពេលដែលមានពពកហើយនឹងខ្យល់ដូចនេះ? No, ប្រហែលទេគាត់អត់ចូលចិត្តទេ I like when it's bright and sunny.ខ្ញុំចូលចិត្តនៅពេលដែលមេឃភ្លឺហើយនឹងព្រះអាទិត្យរះអញ្ចឹងពុកមានពពកហើយនឹងខ្យល់ក៏អត់ចូលចិត្តទេគាត់ចូលចិត្តថាខ្ញុំចូលចិត្តភ្លឺនឹងនឹងព្រះអាទិត្យរះ Yes A light Venus breeze and sunny too អញ្ចឹងបើចេះដែរចា
ខ្ញុំចូលចិត្តបណ្ដាចាខ្ញុំក៏ចូលចិត្តដែរនៅពេលដែលព្រះនៅពេលដែលមេឃភ្លឺនិងព្រះអាទិត្យរះ I hope the sun in the shining soon ខ្ញុំសង្ឃឹមថាព្រះអាទិត្យនឹងរះឆាប់ឆាប់នេះ Shining យើងប្រែថារះនៅព្រះអាទិត្យនឹងរះឆាប់ឆាប់នេះ Hope យើងប្រែថាសង្ឃឹម I hope the sun in the shining soon ខ្ញុំសង្ឃឹមថាព្រះអាទិត្យនឹងរះឆាប់ឆាប់នេះ soon យើងប្រែថាឆាប់ឆាប់នេះ What color is the sky តើមេឃពណ៌អ្វី The sky is blue មេឃពណ៌ខៀវWhen it is bright and sunny នៅពេលដែលភ្លឺហើយនឹងព្រះអាទិត្យរះបាទអញ្ចឹងសម្រាប់ conversation របស់យើងក៏ត្រូវបានបញ្ចប់ដែរយើងចូលបន្តទៅមុខទៀតអញ្ចឹងយើងត្រឡប់មកសិក្សាអំពីចំណុច D វិញតែមិនយើង C ឥឡូវយើងសិក្សាមកចំណុច D វិញមិនយើងសិក្សាពី Eហើយនឹង C ឥឡូវយើងសិក្សាទៅលើចំណុច D វិញ Language Focus Language យើងប្រែថាភាសា Focus យើងប្រែថាផ្ដោតយើងថាភាសាផ្ដោតយើងផ្ដោតទៅលើអ្វីមួយអញ្ចឹងយើងនឹងចូលទៅដល់ឧទាហរណ៍របស់យើងតែម្ដងអឺ S អញ្ចឹងនៅក្នុងសៀវភៅរបស់យើងមាន S I N G To the verb in the bookto complete the sentence យើងមកថាបន្ថែម ing ទៅលើកិរិយាសព្ទក្នុងសៀវភៅរួចបំពេញទៅលើប្រយោគអញ្ចឹងយើងបន្តទៀតមកប្រយោគរបស់យើងហើយនេះគឺជាប្រយោគរបស់យើង number 1 គឺថានៅក្នុងសៀវភៅរបស់យើង my friend are and ក្នុងសៀវភៅរបស់យើងយើងមើលនៅលើនឹងមកណាmean rainy standing working play is and blow អញ្ចឹងខ្ញុំអត់លើកមកទាំងអស់ទេដើម្បីកុំឲ្យវាឆ្ងាយអញ្ចឹង my friend are working អញ្ចឹងយើងមើលនៅក្នុងសៀវភៅរបស់យើងនឹងដឹងហ่ะ my friend are working to school មិត្តរបស់ខ្ញុំគឺកំពុងដើរទៅសាលា number 2 my sister is eating អញ្ចឹងកន្លែងសៀវភៅរបស់យើងចោះនៅណា eating dinnerតាបងស្រីរបស់ខ្ញុំគឺកំពុងញ៉ាំអាហារពេលល្ងាច Dinner យើងប្រែថាអាហារពេលល្ងាច Breakfast អាហារពេលព្រឹក Lunch អាហារពេលថ្ងៃត្រង់អញ្ចឹងនេះយើងលើកអំពីបើថា My sister is eating dinner Number 3 I'm standing near my friend ខ្ញុំកំពុងឈរនៅក្បែរមិត្តរបស់ខ្ញុំNumber 4 the children are playing sport កូនកូនណាកូនកូនរកក្មេងក្មេងគឺកំពុងលេងចៃឡា Number 5 the wind is blowing the wind is blowing ខ្យល់គឺកំពុងបក់បោកបក់ផាត់ណាខ្យល់កំពុងតែបក់ the wind is blowingខ្យល់កំពុងតែបក់បាទអញ្ចឹងសម្រាប់ចំណុច D language focus របស់យើងមិនមានអ្វីថា
ណាណានោះទេអញ្ចឹងយើងសិក្សាតែប៉ុណ្ណឹងទៅបាទអញ្ចឹងមិនថាយើងបដោតមិនមិនថាភាសាបដោត Language focus បដោតបានន័យថាបើសិននេះយើងនិយាយថា my friend has work to school មិត្តរបស់ខ្ញុំដើរទៅសាលាអញ្ចឹងយើងបញ្ជាក់ពីសកម្មភាពរបស់យើងមួយវាទាក់ទងនឹង present simple តែនេះវាពាក់ព័ន្ធទៅនឹង present continue អញ្ចឹងកុំឲ្យវែងឆ្ងាយយើងគ្រាន់តែយល់ដឹងប៉ុណ្ណឹងទៅសិនបានហើយអញ្ចឹងយើងបន្តទៅមុខទៀតចំណុច F ដូចមិនមានអ្វីវែងឆ្ងាយដែរដើម្បីឲ្យយើងបំពេញខ្លួនឯងដែរនៅក្នុង S speaking នឹងនិយាយ Look at the picture យើងក៏លេខមើលរូបភាព and see the activitiesby adding ing to the verb ហើយនិយាយពីសកម្មភាពបន្ថែម ing ទៅលើកិរិយាសព្ទអញ្ចឹងនៅក្នុងរបស់យើងមានរូបភាពរបស់យើងក្នុងសិក្ខាសាលាមាន cook study teach play អញ្ចឹងមានសំណួរចម្លើយរបស់យើង what are they doing តើពួកគេកំពុងធ្វើអ្វី they are យើងដាក់អីគេទៅយើងមើលមើល they areplaying his EA his teaching he is they are studying អញ្ចឹងទៅបាទអញ្ចឹងមិនមានអ្វីវែងឆ្ងាយទេអញ្ចឹងមកចូល G writing អញ្ចឹងគឺគ្រាន់តែឲ្យយើងសរសេរ4ប្រយោគអំពីសកម្មភាពដែលអ្នកបានឃើញឬក៏កំពុងតែធ្វើនៅក្នុងសៀវភៅសរសេររបស់អ្នក Write for sentences about the activities you are seeing or doing in the notebook បាទអញ្ចឹងមិនមានអ្វីវែងឆ្ងាយសម្រាប់វីដេអូនេះបើបងប្អូនណាដែលមិនទាន់ចុច Subscribe យើងអាចចូលទៅចុច Subscribe និងចុចសញ្ញាកណ្ដាលដើម្បីទទួលបានមេរៀនភ្លាមៗបាទនិងសូមអរគុណនិងសូមគោរពលា